នៅពេលដែលយើងធ្វើការបង្កើតនៅផែនទី1ហើយយើងចង់ដាក់នៅ grid coordinate ឲ្យវាមានន័យថានៅលើ label របស់វានឹងយើងចង់ធ្វើការកាត់ក្បៀសវាឲ្យបាន3ខ្ទង់3ខ្ទង់កាត់ក្បៀសពាន់អញ្ចឹងសំណួរសួរថាតើយើងអាចធ្វើដូចម្តេចចំពោះការកាត់ក្បៀសបែបហ្នឹងប្រសិនបើយើងមិនមានវិធីសាស្ត្រសមស្របទេយើងប្រកាសជាធ្វើដៃហើយក៏ប៉ុន្តែនៅក្នុងកម្មវិធី Axis Pro គឺយើងមានតិចនិចមួយដើម្បីធ្វើបែបហ្នឹងសុស្ដីអ្នកខ្ញុំសូមសួរកុំមកកានក្បែរជាអាខានមួយអញ្ចឹងយើងបណិតមើលនៅលើកម្មវិធីយើងមើលនៅក្នុងនេះគឺខ្ញុំបានធ្វើការបង្កើតនៅ grid coordinate មួយហើយនៅក្នុងនេះគឺយើងឃើញថាលេខរបស់វានេះគឺអត់មានកាត់ក្បៀសពាន់ទេអត់មានខ្ទង់ពាន់ទេមានបែបនេះគឺវានៅជាប់គ្នាតែម្ដងដែលលក្ខណៈបែបហ្នឹងគឺមិនមានបញ្ហាអ្វីទេក៏ប៉ុន្តែប្រសិនបើគេមានតម្រូវការឲ្យយើងធ្វើការកាត់ក្បៀសជាខ្ទង់ពាន់អញ្ចឹងតែយើងទៅធ្វើម៉េចអូខេអញ្ចឹងដើម្បីធ្វើការដោះស្រាយវាពិបាកតែអាហ្នឹងគឺយើងចូលទៅកាន់ grid property តាមមកយើងមកមើលមកកន្លែង component នេះហើយយើងចូលមកកាន់ label អញ្ចឹងមកកន្លែង label នេះគឺអត់មានធ្វើអីទេគឺយើងក្លែងមើលមកកន្លែង format នៅខាងក្រៅនេះគឺយើងធ្វើការកែនៅ dynamic tag យើងធ្វើការកែនៅ dynamic tag នៅកន្លែងហ្នឹងយើងកែកន្លែង separator នេះវាស្មើនឹង false អញ្ចឹងយើងគ្រាន់តែដូរពាក្យ false នេះទៅជា true វិញទៅចំណែកពេលដែលយើងដូរពាក្យ false ទៅ true យើងឃើញថា grid របស់យើងវាចាប់ផ្ដើមក្បៀសហើយយើងគឺកាត់ខ្ទង់ពាន់ពាន់ហ្នឹងហើយយើងអូខេអញ្ចឹងងាយតែប៉ុណ្ណឹងណាដំបូងគឺយើងចូលមកកាន់ grid property ហើយយើងចូលមកកាន់ component ចូលមកកាន់ label ហើយយើងកែកន្លែង format នេះត្រង់កន្លែង separator នេះពី false មកជា true មកគឺបានដែរអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញនៅតិចនិចខ្លីតែប៉ុណ្្នឹងជូនដល់អ្នកទាំងនេះចឹងបានសិនជាអ្នកទាំងនេះឃើញថាវាពិតជាមានប្រយោជន៍សម្រាប់អ្នកទាំងនេះមែនសូមធ្វើការចុចឲ្យបេះដូងម្នាក់មួយផងហើយយើងជួបគ្នានៅវីដេអូបន្តទៀតអរគុណ